សុខសន្តិភាពរបស់កម្ពុជាអនុញ្ញាតឲ្យកម្ពុជាបើកទ្វារចំហចាំទទួលគ្រប់បណ្ដាវិនិយោគិនទាំងអស់នេះគឺជាការលើកឡើងរបស់លោកឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលនេះឱកាសអនុញ្ញាតឲ្យប្រធានសម្ព័ន្ធនយោជក Francophone និងសហការីចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារកាលពីថ្ងៃទី8ខែកក្កដាសូមស្ដាប់សេចក្តីរាយការណ៍ពុស្ដាដោយនាងខ្ញុំដូចតទៅលោកសុនចន្ទថុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានលើកឡើងថាកត្តាសុខសន្តិភាពរបស់កម្ពុជាដែលអនុញ្ញាតឲ្យកម្ពុជាបើកទ្វារចំហចាំទទួលគ្រប់បណ្ដាវិនិយោគិនទាំងអស់ការលើកឡើងរបស់លោកឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលនេះឱកាសអនុញ្ញាតឲ្យលោក Zofo Rodebezes ប្រធានសម្ព័ន្ធនយោជក Francophone និងសហការីចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅថ្ងៃទី8ខែកក្កដាដើម្បីស្វែងយល់បន្ថែមអំពីសក្តានុពលនិងវិស័យអាទិភាពសម្រាប់ការវិនិយោគនៅកម្ពុជាក្នុងជំនួបសម្ដែងការគួសមនេះឱកាសនោះលោកប្រធានសម្ព័ន្ធនយោជក Francophone បានស្នើសុំអនុសាសន៍ណែនាំពីលោកឧបនាយករដ្ឋមន្ត្រីពាក់ព័ន្ធជាមួយសក្តានុពលវិនិយោគនៅកម្ពុជាពិសេសវិស័យអតិភិបដែលទទួលបានការលើកទឹកចិត្តពីរាជរដ្ឋាភិបាលកម្ពុជាជាការឆ្លើយតបលោកឧបនាយករដ្ឋមន្ត្រីបានលើកឡើងអំពីហេតុផលសំខាន់នានាដែលជាសក្តានុពលរបស់កម្ពុជាដែលបើកឱកាសជូនគ្រប់បណ្ដាវិនិយោគិនទាំងការវិនិយោគដោយផ្ទាល់ពីបរទេសនិងក្នុងស្រុកផងដែរលោកឧបនាយករដ្ឋមន្ត្រីគូបញ្ជាក់ថាជាការបង្ហាញជូននៅភាពជាក់ស្ដែងម្ដងហើយម្ដងទៀតអំពីកត្តាសុខសន្តិភាពរបស់កម្ពុជាដែលអនុញ្ញាតឲ្យកម្ពុជាបើកទ្វារចំហចាំទទួលគ្រប់បណ្ដាវិនិយោគិនទាំងអស់ក្រៅពីនេះផងដែរមានកត្តាផ្សេងទៀតដូចជាស្ថិរភាពនយោបាយស្ថានភាពម៉ាក្រូសេដ្ឋកិច្ចស្ថិរភាពអតិផរណារដ្ឋាភិបាលគ្រប់គ្រងធុរកិច្ចធនធានមនុស្សកម្ពុជាហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងនឹងមានទីផ្សារដែលមានភាពចំហផងដែរលោកឧបនាយករដ្ឋមន្ត្រីបន្តថាចំពោះវិស័យអតិភិបស្របតាមច្បាប់វិនិយោគថ្មីឆ្នាំ2021របស់កម្ពុជានិងស្របតាមផែនការជាយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលនេតការទី7នេះបានផ្ដល់អតិភិបលើការវិនិយោគផ្ទាល់ពីបរទេសនិងផ្ដល់ការលើកទឹកចិត្តពិសេសលើវិស័យមានជាអាចឧស្សាហកម្មថ្មីថ្មីដូចជាគ្រឿងអេឡិចត្រូនិកយានយន្តគ្រឿងបង្គុំកសិឧស្សាហកម្មនិងការកែច្នៃចំណីអាហារជាដើម